ចាលោកនេះជាទីមេត្រីចាលោកយមត្រីហ៊ុនសែនប្រកាសដាក់ផែនការតាមកម្ចាត់មេដឹកនាំគណៈបកប្រឆាំងគឺលោកសំរងស៊ីឲ្យចេញចាកឆ្ងាយពីឆាកនយោបាយឲ្យខាងតែបានហើយលោកក៏ប្រមានវាយខ្នោះលោកសំរងស៊ីនិងមេដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសផ្សេងទៀតប្រសិនបើពួកគេហ៊ានឈានជើងជន់ទឹកដីកម្ពុជាប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវតែផ្លាស់ប្តូររដ្ឋាភិបាលលោកហ៊ុនសែនដោយសន្តិវិធីនៅក្នុងឆ្នាំ2023ខាងមុខចាលោកនេះនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាព័ត៌មានតកតងនឹងក្រុមកោតក្រ Nagawal ដែលកំពុងតែបន្តការតវ៉ារបស់ពួកគេវិញចាក្រុមកោតក្រនៅឯបនលបែងកាស៊ីណូ Nagawal នៅថ្ងៃទី17ខែតុលានេះចាបានដាក់ពាក្យពន្យាពេលទៅសាលាដំបងរាជធានីភ្នំពេញក្នុងការចូលទៅបំភ្លឺតាមបណ្ដឹងរបស់ក្រុមហ៊ុនដែលបានប្តឹងពួកគាត់ថាបានរំលោភលំនៅឋាននិងបង្ខាំងដោយខុសច្បាប់គឧតកម្នាក់នៅក្នុងចំណោម4នាក់ដែលក្រុមហ៊ុនប្តឹងគឺកញ្ញាសុកថាវុឌ្ឍកញ្ញាប្រាប់វិទ្យុអាស៊ីសេរីថាមូលហេតុដែលក្រុមគឧតកដាក់ពាក្យពន្យាពេលចូលខ្លួនទៅបំភ្លឺនៅតុលាការនេះដោយសារតែបរិយាអាជ្ញារងបានចេញដីកាកោះហៅពួកគាត់ទាំងកក់តក់ក្រហល់ដែលធ្វើឲ្យក្រុមគឧតកមិនបានត្រៀមខ្លួនទាន់និងស្វែងរកមេធាវីដើម្បីការពារតាមផ្លូវច្បាប់បាននៅឡើយទោះយ៉ាងណាកញ្ញាបញ្ជាក់ថាកញ្ញានិងគឧតក3នាក់ផ្សេងទៀតនឹងចូលទៅបំភ្លឺនៅតុលាការនៅក្នុងពេលឆាប់ៗនេះកញ្ញាសុកថាវុឌ្ឍហួសចិត្តនឹងការចោទប្រកាន់របស់ក្រុមហ៊ុនព្រោះពួកកញ្ញាមិនបានរំលោភលំនៅឋានឬក៏បំពានច្បាប់ណាមួយដោយការចោទប្រកាន់របស់ក្រុមហ៊ុនឡើយតាមតែបងគិតមើលណាប្រហែលជាគេចង់បាក់ស្មារតីកោតកអត់ចង់ឲ្យទៅអូនគេយកអាប្រព័ន្ធតុលាការហ្នឹងយកមកចោទយើងអញ្ចឹងទាំងយើងមានច្បាប់ធ្វើកោតកម្មហើយច្បាប់កោតកម្មតែមានវិធីជាមួយនឹងថកែយើងត្រូវទៅមុខក្រុមហ៊ុននឹងឲ្យត្រូវអូនវាមិនដែរណាមានវិវាទជាមួយនឹងក្រុមហ៊ុន Nagawal យើងទៅធ្វើនៅកន្លែងផ្សេងវាអត់សមឲ្យគាត់មកប្តឹងពីបទអញ្ចឹងយើងអត់ត្រូវណាខ្ញុំសង្ឃឹមថាខាងសាលាការនឹងញ៉ាវជ្រាវឲ្យច្បាស់ថាតើវិវាទនេះគឺជាវិវាទយ៉ាងម៉េចចឹងណាខ្ញុំនិយាយថាសង្ឃឹមតែគាត់នឹងឯករាជ្យអញ្ចឹងចដីកាកោះហៅរបស់បរិយាអាជ្ញារងលោកឆៃហុងដែលចេញកាលពីថ្ងៃទី16ខែកញ្ញាឲ្យដឹងថាក្រុមហ៊ុនបនលបែងកាស៊ីណូ Nagawal បានដាក់ពាក្យប្តឹងកោតក្រចំនួន4នាក់ក្នុងនោះរួមមានកញ្ញាសៀកបញ្ញាកញ្ញាជួបសុភ័ណ្ឌកញ្ញាសុកថាវុឌ្ឍនិងលោកស្រីណេតចរិយាចាប់ពីបទរំលោភលើលំនៅឋាននិងចាប់ឃុំឃាំងនិងបង្ខាំងមនុស្សដោយខុសច្បាប់ការប្តឹងរបស់ក្រុមហ៊ុនបនលបែងមួយនេះធ្វើឡើងក្រោយពេលដែលក្រុមកោតក្របានបន្តធ្វើកោតកម្មដោយមានបោះតង់ធ្វើម្ហូបអាហារនិងសម្ដែងមតិនៅខាងមុខអគារក្រុមហ៊ុនដើម្បីដាក់សម្ពាធឲ្យថៅកែចេញមុខដោះស្រាយវិវាទការងារនេះឲ្យបានត្រឹមត្រូវតាមច្បាប់មន្ត្រីសង្គមស៊ីវិលមើលឃើញថាការប្តឹងរបស់ក្រុមហ៊ុនទៅលើកោតក្រនេះគឺជាការគំរាមកំហែងបំបាក់ស្មារតីដើម្បីកុំឲ្យពួកគេបន្តប្រមូលផ្ដុំគ្នាធ្វើកោតកម្មតទៅទៀតសង្គមស៊ីវិលនិងសហជីពជំរុញឲ្យភាគីពាក់ព័ន្ធដោះស្រាយវិវាទការងារនេះដោយសន្តិវិធីដោយផ្អែកតាមច្បាប់ស្តីពីការងារជាជាងយកប្រព័ន្ធតុលាការដើម្បីគំរាមកំហែងនិងដាក់សម្ពាធទៅលើក្រុមកោតក្របន្ថែមទៀតលោកនាងកញ្ញាជាទីមេត្រីចាព័ត៌មានតកតងនឹងការជំរុញឲ្យប្រជាពលរដ្ឋធ្វើជាប្រជាពលរដ្ឋសកម្មនៅក្នុងការងារសង្គមឯនេះវិញចៅកម្មវិធីវេទិកាប្រជាពលរដ្ឋកម្ពុជានៅថ្ងៃទី17ខែតុលានេះជំរុញឲ្យយុវជនក្លាយជាពលរដ្ឋសកម្មដើម្បីសមត្ថភាពនិងយុត្តិធម៌សង្គមតាមរយៈការរួមគ្នាលុបបំបាត់អំពើពុករលួយអំពើហិង្សានិងការរើសអើងដោយឡែកអ្នកវិភាគនយោបាយជំរុញឲ្យយុវជនត្រូវចេះស្វែងយល់ពីសិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួនឯងហើយបានចាត់ទុកពលរដ្ឋអសកម្មគឺប្រៀបបានទៅនឹងដាវដែលនៅតែក្នុងស្រោមតែប៉ុណ្ណោះចាប់ពីរដ្ឋធានី Washington លោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះកិច្ចពិភាក្សានៃវេទិកាប្រជាពលរដ្ឋកម្ពុជានៅថ្ងៃទី17តុលាផ្ដោតលើប្រធានបទចលនានៅកម្ពុជាដើម្បីសហគមន៍គ្មានអំពើហិង្សាគ្មានអំពើពុករលួយនិងការរើសអើងដើម្បីសមត្ថភាពនិងយុត្តិធម៌សង្គមអ្នកវិភាគនយោបាយចាស់ភាសាបណ្ឌិតឡាវម៉ុងហៃថ្លែងនៅក្នុងកិច្ចពិភាក្សាពេញអង្គថាប្រជាពលរដ្ឋគ្រប់រូបជាពិសេសយុវជនត្រូវស្វែងយល់ពីសិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួននៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ពាក់ព័ន្ធនានាដើម្បីកែប្រែខ្លួនឲ្យក្លាយទៅជាពលរដ្ឋសកម្មលោកបណ្ឌិតបន្ថែមថាពលរដ្ឋដែលមិនសកម្មក្នុងការគិតគូរពីផលប្រយោជន៍សាធារណៈនឹងអាចក្លាយជាបន្ទុកសម្រាប់សង្គមជាមួយគ្នានេះបណ្ឌិតឡាវម៉ុងហៃប្រៀបធៀបពលរដ្ឋអសកម្មក្នុងការចូលរួមដោះស្រាយបញ្ហាសង្គមប្រៀបដូចជាដាវដែលនៅតែក្នុងស្រោមប៉ុណ្ណោះហើយជំរុញយុវជនឲ្យមានភាពក្លាហានក្នុងការប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិ
យើងមានដាវហើយបើដាក់តែក្រុមស្រោមមិនយកមកកាប់ដូចគ្មានបានកាយទេជាពិសេសសេរីភាពខាងការបញ្ចេញមតិហើយត្រូវយល់ដឹងថាការប្រើប្រាស់សេរីភាពនេះមានព្រំដែនហើយមានព្រំដែនតែ4ទេគឺកុំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃកុំឲ្យប៉ះពាល់ទៅដល់ដែលជំនាញទម្លាប់ល្អរបស់សង្គមសន្តិភាពសាធារណៈសន្តិសុខជាតិយុវជនម្នាក់មកពីខេត្តកំពង់ឆ្នាំងគឺលោកអេសារ៉ាដែលបានចូលរួមវេទិកាប្រជាពលរដ្ឋកម្ពុជាទាំងពីរថ្ងៃប្រាប់វិទ្យុអស៊ីសេរីថាលោកទទួលបានការជំរុញទឹកចិត្តឲ្យកាន់តែសកម្មក្នុងការចូលរួមការងារសង្គមតាមរយៈវេទិកានេះព្រោះលោកបានស្វែងយល់ពីសិទ្ធិក្នុងនាមជាពលរដ្ឋរស់នៅក្នុងសង្គមប្រជាធិបតេយ្យបន្ថែមលោកបន្តថាលោកបានស្វែងយល់បន្ថែមពីការលះបង់របស់សកម្មជនរៀមច្បងដែលនៅតែរក្សាឧត្តមគតិបើទោះបីជាមានការគំរាមកំហែងឬទិញទឹកចិត្តប៉ុន្តែពួកគាត់នៅតែរក្សាជំហរគិតគូរពីប្រយោជន៍រួមជាធំយើងជាប្រទេសងើបពីសង្គ្រាមណៃអញ្ចឹងហើយយើងឆ្លងកាត់ច្រើនហ្នឹងវាបង្កើតទៅដល់ឲ្យមានជំងឺសតិអារម្មណ៍អញ្ចឹងធ្វើឲ្យមនុស្សខ្លាចគាត់អត់ហ៊ានប្រើប្រាស់សិទ្ធិសេរីភាពរបស់គាត់ប៉ុន្តែដល់ពេលមានអង្គការសង្គមស៊ីវិលគាត់បង្កើតកម្មវិធីច្រើនតាក់ទងទៅនឹងការបណ្ដុះបណ្ដាលឲ្យគាត់ដឹងពីសិទ្ធិសេរីភាពរបស់គាត់អញ្ចឹងសកម្មភាពទាំងអស់នេះធ្វើឲ្យគាត់ចេះប្រើប្រាស់សិទ្ធិឡើងវិញអញ្ចឹងអ្នកខ្ញុំឃើញសក្តានុពលនៃការចូលរួមជាមួយនឹងអង្គការសង្គមស៊ីវិលហ្នឹងគឺធ្វើឲ្យពលរដ្ឋកាន់តែសកម្មពីមួយអាណត្តិទៅមួយអាណត្តិស្រដៀងគ្នានេះសកម្មជនដីធ្លីដែលកំពុងរងបទចោទញុះញង់បង្កឲ្យមានអសន្តិសុខសង្គមលោកស្រីផៅញើងប្រាប់វិទ្យុអស៊ីសេរីថាវេទិកានេះបានជំរុញឲ្យពលរដ្ឋក្លាយជាពលរដ្ឋសកម្មព្រោះបានផ្ដល់ឱកាសឲ្យសកម្មជនយល់ដឹងបន្ថែមពីសិទ្ធិរបស់ខ្លួននិងប្រើប្រាស់ការតស៊ូមតិដោយស្របច្បាប់ដើម្បីដោះស្រាយបញ្ហាជាក់ស្ដែងដែលសហគមន៍កំពុងជួបប្រទះជាមួយគ្នានេះលោកស្រីស្នើសុំដល់ពលរដ្ឋគ្រប់រូបថាត្រូវចេះតាមដានព័ត៌មានអំពីបញ្ហានៅក្នុងសង្គមដើម្បីក្លាយជាពលរដ្ឋសកម្មជួយដោះស្រាយបញ្ហាក្នុងសង្គមជាតិជាពលរដ្ឋទូទៅមិនថាតែយុវជនយុវនារីឬក៏អីទេគឺយើងចង់ឃើញពលរដ្ឋខ្លាយទៅជាពលរដ្ឋសកម្មដើម្បីអីកាលណាគាត់ជាពលរដ្ឋសកម្មគាត់តាមដានព័ត៌មានគាត់មើលថាសង្គមបច្ចុប្បន្នយើងមានរឿងអីកើតឡើងតើអ្នកដែលអនុម័តច្បាប់ហ្នឹងមានការគោរពច្បាប់អត់ចឹងទៅគាត់អាចយល់ដឹងមានបង្កើននៅផ្នែកកំណត់មួយដែលចេះការពារទ្រព្យសម្បត្តិឬក៏ប្រទេសជាតិរបស់ខ្លួនឬក៏សង្គមខ្លួនរស់នៅហ្នឹងគឺវាអាចកែតម្រូវចាវិទ្យុអស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីបកស្រាយជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី17ដុល្លារដោយសារទូរស័ព្ទហៅចូលតែមិនមានអ្នកទទួលវេទិកាប្រជាពលរដ្ឋស្ដីពីការការពារលំហសេរីភាពពលរដ្ឋប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីសមត្ថធម៌និងយុត្តិធម៌នៅកម្ពុជានៅថ្ងៃទី17ដុល្លារមានអ្នកចូលរួមជាង400នាក់វេទិកានេះធ្វើឡើងក្នុងគោលបំណងកំណត់បញ្ហានិងអនុសាសន៍អន្តរភាពពីគ្រប់ភាគីពាក់ព័ន្ធសម្រាប់ដាក់ជូនអ្នកបង្កើតគោលនយោបាយថ្នាក់ជាតិនិងតំបន់នៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសកម្ពុជាដែលគ្រោងនឹងធ្វើនាខែវិច្ឆិកាខាងមុខគណៈកម្មការរៀបចំវេទិកានេះគ្រោងនឹងធ្វើសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី18ខែតុលាខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចាលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាងាកមកព័ត៌មានតកតនឹងគណៈបកនយោបាយដែលត្រៀមខ្លួនសម្រាប់ការបោះឆ្នោតនៅក្នុងឆ្នាំ2023ខាងមុខវិញចាគណៈបកកម្ពុជានិយមនិងគណៈបកផ្នែករួបរวมជាតិបានប្រកាសចងសម្ព័ន្ធភាពជាមួយគ្នាកាលពីពេលថ្មីៗនេះដើម្បីបង្កើតគោលនយោបាយប្រជាធិបតេយ្យថ្មីមួយគឺគោលនយោបាយកណ្ដាលមិនប្រឆាំងរដ្ឋាភិបាលតើគោលនយោបាយប្រជាធិបតេយ្យថ្មីនេះមានអ្វីខ្លះហើយអាចនឹងទទួលបានជ័យជំនះលើការបោះឆ្នោតនៅក្នុងឆ្នាំ2023នោះដែរឬទេចាសសូមអញ្ជើញលោកនាងរងចាំទស្សនាបទសម្ភាសន៍ជុំវិញរឿងនេះជាមួយប្រធានគណៈបកកម្ពុជានិយមនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចារឿងដាច់ដោយឡែកមួយទៀតសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនឹងចូលរួមសន្និសីទអន្តរជាតិរយៈពេល3ថ្ងៃចាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី18ខែតុលានេះទៅនៅឯសន្តាគារសុខានៅក្នុងខេត្តសៀមរាបដែលនឹងមានសមាជិកជាអង្គការអប់រំអន្តរជាតិមកពី35ប្រទេសចូលរួមប្រធានបទនៃសន្និសីទអន្តរជាតិនេះផ្ដោតទៅលើការកសាងអាស៊ីប៉ាស៊ីហ្វិកឡើងវិញអ្នកអប់រំនិងសហជីពនៅជួរមុខឆ្ពោះទៅរកអនាគតប្រកបដោយនិរន្តរភាពចាលោករងឈុនទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យឲ្យដឹងថាក្នុងការរៀបចំសន្និសីទ
ក្នុងការរៀបចំសន្និសីទអន្តរជាតិនេះចាស់ក្រុមអ្នករៀបចំកម្មវិធីមានចងបដាមួយចំនួននៅកន្លែងធ្វើសន្និសីទនៅឯសន្តាគារសុខាប៉ុន្តែបែរជាត្រូវសន្តិសុខហាមឃាត់ទៅវិញចាឥឡូវនេះចានេះខ្ញុំបានតាក់ទងទៅលោករងឈុនចាដើម្បីឲ្យលោកចូលមកជជែកបន្ថែមតាក់ទងទៅនឹងការប្រារព្ធសន្និសីទអន្តរជាតិនេះចាហើយលោករងឈុននឹងមកបញ្ជាក់អំពីថាតើមានបញ្ហាអ្វីខ្លះកើតឡើងនៅក្នុងពេលរៀបចំកម្មវិធីនេះហើយកម្មវិធីនេះនឹងផ្ដល់សារៈសំខាន់អ្វីខ្លះទៅដល់វិស័យអប់រំនិងសហជីពនៅកម្ពុជាចាសូមជំរាបសួរលោករងឈុនពីចម្ងាយចាបាទសូមជំរាបសួរចាលោករងឈុនសន្និសីទអន្តរជាតិនេះគឺផ្ដោតទៅលើការដែលកសាងអាស៊ីប៉ាស៊ីហ្វិកឡើងវិញក្នុងនោះមានទាំងផ្នែកអ្នកអប់រំនិងសហជីពជួរមុខដើម្បីឆ្ពោះទៅរកអនាគតប្រកបដោយនិរន្តរភាពតើសន្និសីទនេះនឹងផ្ដល់ជាប្រយោជន៍អីខ្លះទៅដល់ខាងវិស័យអប់រំខាងការកសាងសហគមន៍ក្នុងតំបន់អីហ្នឹងចាជាការពិតនៅខេត្តសៀមរាបនៅក្នុងស្ថានភាពសុខាអង្គការអប់រំអន្តរជាតិបានរៀបចំសន្និសីទរយៈពេល3ថ្ងៃចាប់ពីថ្ងៃ18ទៅដល់ថ្ងៃ20ហើយនៅក្នុងហ្នឹងក៏ស៊ីតាជាភាគីមួយដែលជាសមាជិករបស់អង្គការអប់រំអន្តរជាតិហើយក៏ជាចាស៊ីតាហ្នឹងគឺសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោកគ្រូរងជនចាបាទសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យហ្នឹងក៏ជាអ្នករៀបចំនៅសន្និសីទហើយក៏ជាម្ចាស់ផ្ទះផងដែរមុននឹងខ្ញុំជម្រាបអំពីខ្លឹមសារនិងអត្ថប្រយោជន៍នៃសន្និសីទរយៈពេល3ថ្ងៃនេះគ្រាន់តែខ្ញុំមកចង់លើកឡើងបញ្ហាតាក់ទងទៅនឹងស្ថានភាពពីម្សិលមិញខាងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានផលិតឯកសារមួយចំនួនហើយក៏មានបដា3ផ្ទាំងបាទដែលយើងចងបិទនឹងជញ្ជាំងក្បែរកន្លែងភ្ញៀវប្រតិភូមកកន្លែងហូបចេញសម្រាប់ហូបកាហ្វេនំអីហ្នឹងដែលហើយពាក្យដែលយើងទៅសេហ្នឹងมันជាពាក្យប៉ះពាល់អីទេដូចជាការសុំឲ្យទម្លាក់ចោលនៅសម្រាមពីរូបខ្ញុំសុំឲ្យផ្ដល់ក្របខ័ណ្ឌដល់គ្រូបង្រៀន11នាក់ឡើងវិញបន្ទាប់ពីក្រសួងលុបឈ្មោះហ្នឹងហើយនឹងសូមឲ្យដោះលែងគ្រូបង្រៀន5នាក់ដែលកំពុងតែពន្ធនាគារដូចជាករណីលោកកៅថៃសុនធនពៀបម៉ាត់ចំចាំលោកកុងសំអានអីដែលជាសមាជិកសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនៅពេលដែលយើងបានដាក់បិទហ្នឹងក៏ខាងស្ថានភាពហ្នឹងក៏មកប្រាប់ទៅខាងអ្នករៀបចំបាទអញ្ចឹងខ្ញុំមិនឲ្យថាបិទខ្លាចប៉ះពាល់ទៅនឹងថាវាពាក់ព័ន្ធនឹងនយោបាយគាត់បារម្ភរឿងពាក់ព័ន្ធនយោបាយខ្លាចគេថត់បង្ហោះថោមកលើកបដាទៀមទានៅកន្លែងស្ថានភាពរបស់គាត់អញ្ចឹងទៅសូមឲ្យដកបដានឹងចេញវិញខ្ញុំបានទៅចែកជាមួយខាងស្ថានភាពនឹងជាយូរដែរបន្ទាប់មកក៏ខ្ញុំទៅចែកជាមួយលេខាធិការដ្ឋានរបស់អង្គការអប់រំអន្តរជាតិដើម្បីថាតើយើងត្រូវធ្វើបែបម៉េចហើយខ្ញុំក៏បាននិយាយជាមួយខាងស្ថានភាពឲ្យគាត់ពិនិត្យខ្លឹមសារឡើងវិញវាអត់មានប៉ះពាល់អ្វីទេប៉ុន្តែយើងមានការសោកស្ដាយដែលពួកគាត់មិនអនុញ្ញាតឲ្យយើងបិទហើយបន្ទាប់ពីនោះខ្ញុំទៅជែកជាមួយលេខាធិការដ្ឋានអ្នករៀបចំសន្និសីទក៏ទៅចែកគ្នាទៅហើយក៏យើងថាយើងឲ្យរងចាំមើលយើងនឹងចែកគ្នាបន្តទៀតដល់បន្តមកយើងមិនទាន់សម្រាប់បែបមិនផងក៏ខាងស្ថានភាពហ្នឹងក៏ដកបដាខាងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យមិនឲ្យបិទដកចេញទៅបាទហើយយើងមានការសោកស្ដាយមែនទែនដែលដកបដាដែលគ្មានវាមានផលប៉ះពាល់អីដល់ស្ថានភាពនេះទេហើយធ្វើបែបនេះយើងឃើញថាវាជាការប៉ះពាល់ទៅដល់ថាសេរីភាពក្នុងការសម្ដែងមតិតាមរយៈបដាតាមរយៈ sticker ហើយ
តាក់តងទៅនឹងដំណើរការចាលោករងជនចាស្កាត់ប្រសាសន៍លោកកន្លែងនឹងតិចមុននឹងលោកទៅជែកបន្តទៀតពីរឿងថាតើឆ្លើយនឹងសំណួររបស់នេះខ្ញុំថាតើសន្និសីទអន្តរជាតិនឹងមានប្រយោជន៍អ្វីខ្លះនេះខ្ញុំសូមបញ្ជាក់បន្តិចជាមួយលោករងជនពីចំណុចដែលខាងសន្តាគារសន្តិសុខសន្តាគារហាម5ឬក៏ដកស្លាកដែលខាងក្រុមអ្នករៀបចំសន្និសីទនឹងដាក់បង្ហាញហ្នឹងហើយបើតាមលោករងជនវិញលោករងជនមើលឃើញថាយ៉ាងម៉េចនេះគឺជាការដែលរឹតបន្តឹងខ្លួនឯងដោយសារតែខាងសន្តាគារនឹងគាត់បារម្ភអីដោយគាត់លើកឡើងណាបារម្ភថាខ្លាចមានការថតបង្ហោះអីចឹងទៅធ្វើឲ្យប៉ះពាល់ទៅដល់សន្តាគារគាត់នឹងដោយសារតែការរឹតបន្តឹងសេរីភាពរបស់ពួកគាត់តែខ្លួនគាត់អ្នកម្ចាស់សន្តាគារនឹងទេឬក៏ដោយសារតែមានឥទ្ធិពលឬក៏មើលឃើញថានេះដោយសារតែស្ថានភាពមួយដែលមានការរឹតបន្តឹងនឹងគ្រប់ទីកន្លែងទើបជំរុញឲ្យគាត់នឹងត្រូវតែរឹតបន្តឹងខ្លួនឯងបន្ថែមទៀតបើទោះបីជាអាជ្ញាធរមិនបានហាមឃាត់ផងមិនបានទៅរៀបរៀងអីផងនឹងទេចាតាមការពិតទៅយើងមើលទៅឥទ្ធិពលខាងក្រៅខ្លាំងហើយរួមសំដែលគាត់ដែលជាអ្នកសន្តាគារហ្នឹងមានការភ័យខ្លាចស្រាប់ផងដូច្នេះគាត់ត្រូវតែធ្វើបែបហ្នឹងហើយពីព្រោះបញ្ហានេះយើងគិតថាវាឥទ្ធិពលខាងក្រៅហ្នឹងវាជះមកតាមគ្រប់ស្ថានភាពពីព្រោះឲ្យតែមានប្រជុំមិនថានៅសៀមរាបភ្នំពេញអីទេមានប្រជុំអីហ្នឹងគេនឹងឆែកមើលគេនឹងមកសាកសួរសង្កេតដូចយ៉ាងរូបខ្ញុំក៏ដោយឲ្យតែមានពាក់ព័ន្ធមេសាគិប្រជុំអីហ្នឹងទោះបីខ្ញុំមិនមានវត្តមានក៏គេតែសួរមានវត្តមានរងសុនទេអីចឹងតែងតែសួរក៏ជារៀងរាល់មានសិក្ខាសាលាវគ្គបន្តបណ្ដាក្តីឲ្យពាក់ព័ន្ធជាមួយសាគិហ្នឹងគេតែងតែសាកសួរហើយចឹងបញ្ហាទាំងអស់នេះវាគួបផ្សំទៅនឹងថាឥទ្ធិពលខាងក្រៅខ្លាំងហើយខាងក្នុងនេះគាត់មានការភ័យខ្លាចស្រាប់ផងចឹងគាត់មិនហ៊ានថាបញ្ជលទៅដល់អាជ្ញាធរបែបនេះប៉ុន្តែមិនទាន់ដល់ព័ត៌មានមិនទាន់ដល់ទៅដល់អាជ្ញាធរអនុទេបាទអញ្ចឹងវាឥទ្ធិពលខាងក្រៅរួមនឹងពួកគាត់មិនហ៊ានបញ្ជលបកស្រាយដោយមួយការពារក្នុងគាត់ជាអ្នកថាប្រកបមុខរបរហើយគាត់បានជួលឲ្យយើងរៀបចំហើយពាក់ព័ន្ធជាមួយបណ្ដាក៏មិនមានខ្លឹមសារណាមួយប៉ះពាល់ទៅដល់ថារដ្ឋាភិបាលទេបាទចាជុំវិញដំណើរការចាដូច្នេះលោករងជនអធិពលដែលលោករងជនបញ្ជាក់នេះមែនតើទៅអាចថាអ្វីដែលអាជ្ញាធរធ្វើកន្លងមកនោះឧទាហរណ៍ដូចថាចាត់វិធានការឬក៏ធ្វើទុកបុកម្នេញទៅដល់មានដឹកនាំសហជីពអ្នកនយោបាយកម្ពុជាអ្នកនយោបាយប្រឆាំងអ្នកដែលជាសមាជិកតំណាងរាស្ត្រជាសមាជិកសភាអីហ្នឹងគឺមានអធិពលចាជះអធិពលទៅដល់អ្នកដែលគាត់ជាប្រជាពលរដ្ឋនៅក្នុងសង្គមជាអ្នករកស៊ីជាអ្នកអីហ្នឹងគឺបកកការភ័យខ្លាចនឹងពិតប្រាកដមែនហើយតើធ្វើមិនអាចដោះស្រាយរឿងនឹងបានខាងសហជីពខាងសមាគមនឹងត្រូវតែសម្របសម្រួលទៅតាមអ្វីដែលពួកគាត់ធ្វើហ្នឹងដើម្បីជាប្រយោជន៍អាចដំណើរការសន្និសីទនឹងទៅបានឬក៏យ៉ាងម៉េចកន្លែងហ្នឹងចា៎ជុំវិញត្រង់ចំណុចហ្នឹងយើងទៅចែកគ្នាហើយក៏យើងថាសម្របសម្រួលទៅតាមដំណើរការហ្នឹងទៅកុំឲ្យវាមានបញ្ហាអីកើតឡើងដល់សន្និសីទរបស់យើងហើយយើងក៏ជល់ទៅដល់ថាអ្នកប្រកបមុខរបរនៅតាមស្ថានភាពហ្នឹងផងដែរបាទពីព្រោះយើងដឹងហើយបើសិនតែបញ្ហាហ្នឹងលើទៅដល់ខាងក្រៅអីអញ្ចឹងគេអាចនឹងធ្វើទុកបុកម្នេញរំខានដល់កិច្ចសន្និសីទរបស់យើងពីព្រោះមានភ្ញៀវចូលរួមច្រើនសិទ្ធិមេដឹកនាំសហជីពគ្រូបង្រៀនមកពីប្រមាណ35ប្រទេសហើយបើយើងគិតជាអង្គការសមាជិកអប់រំអន្តរជាតិដែលជាសមាជិកហ្នឹងវាមាន63អង្គការសហជីពគ្រូបង្រៀនដែលជាសមាជិកអង្គការអប់រំអន្តរជាតិចឹងច្រើនហើយនឹងមានភ្ញៀវ ILO មានភ្ញៀវ ITUC សហជីពអន្តរជាតិពិភពលោកធំមកចូលរួមនៅថ្ងៃរយៈពេល3ថ្ងៃហ្នឹងបាទអញ្ចឹងយើងឃើញថាហើយនេះជាលើកដំបូងលើកទី1ហើយដែលអង្គការអប់រំអន្តរជាតិមកធ្វើសន្និសីទនៅកម្ពុជាតាមរយៈសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែលជាសមាជិកមួយហើយយើងខំ
បញ្ចុះបញ្ចូលឲ្យគាត់មកធ្វើសន្និសីទនៅកម្ពុជាដើម្បីនាំមករដ្ឋចំណូលតាមរយៈអង្គការអប់រំអន្តរជាតិចំណាយហ្នឹងយើងឬថាអ្នកដែលប្រកបរបរហ្នឹងនឹងទទួលបានចំណូលតាមរយៈនឹងផងដែរហើយក៏ជាប្រវត្តិសាស្ត្រហើយសម្រាប់កម្ពុជាដែលអង្គការអប់រំអន្តរជាតិបានមកធ្វើសន្និសីទនៅកម្ពុជាថ្នាក់តំបន់ដែលមានទំហំធំហើយសន្និសីទនេះមានសារៈសំខាន់ណាស់បាទពីព្រោះផ្ដល់ឱកាសឲ្យមេសហជីពដែលមានវត្តមាននឹងចែករំលែកព័ត៌មានគ្នាទៅវិញទៅមកហើយនឹងរៀបចំគោលនយោបាយថាធ្វើម៉េចដើម្បីពង្រឹងសហជីពគ្រូបង្រៀននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកឡើងវិញឲ្យបានរឹងមាំឲ្យបានខ្លាំងក្លាហើយនៅក្នុងរយៈពេល3ថ្ងៃហ្នឹងខ្ញុំក៏ឡើងធ្វើសង្កត់ថាតាក់ទងទៅនឹងការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក៏ដូចជាសេរីភាពសហជីពនៅកម្ពុជាផងដែរបាទនៅក្នុងរយៈពេល3ថ្ងៃហ្នឹងហើយខ្ញុំគិតថាស្មារតីនៃសន្និសីទនៅកម្ពុជានេះនឹងចូលរួមជួយជំរុញឲ្យកម្ពុជាយើងឲ្យមេដឹកនាំកម្ពុជាដើរនៅលើកន្លងប្រជាធិបតេយ្យហើយនឹងផ្ដល់សេរីភាពដល់សហជីពក៏ដូចជាសមាគមក៏ដូចជាប្រជាពលរដ្ឋនៅកម្ពុជាជាពិសេសក៏ជំរុញឲ្យគេថាមានការផ្លាស់ប្ដូរវិស័យអប់រំពីវិស័យមួយដែលទន់ខ្សោយឲ្យទៅវិស័យអប់រំមួយដែលល្អប្រសើរផងដែរបាទចាអរគុណច្រើនលោករងឈុនចាដែលផ្ដល់បទសម្ភាសន៍នៅយប់នេះចាលោករងឈុនចាសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទជម្រាបលាដល់គុណបាទចាលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់ Vithu Azizi សេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់ Vithu Azizi សេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចា SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធាតុអាកាសខ្លីចា 12140 kHz ស្មើកម្ពស់ 25m និង 13715 kHz ស្មើនឹងកម្ពស់ 22m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9960 kHz ស្មើកម្ពស់ 30m ចានឹង 12140 kHz ស្មើកម្ពស់ 25m និង 11885 kHz ស្មើកម្ពស់ 25mចាលោកនាងជាទីមេត្រីចាលោកយមត្រីហ៊ុនសែនប្រកាសដាក់ផែនការតាមកម្ចាត់មេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីឲ្យចេញពីឆាកនយោបាយឲ្យខាងតែបានហើយលោកក៏ព្រមានវាយខ្នោះលោកសំរងស៊ីនិងមេដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសផ្សេងទៀតបើពួកគេហ៊ានឈានជើងជន់ទឹកដីកម្ពុជាប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវផ្លាស់ប្តូររដ្ឋាភិបាលលោកហ៊ុនសែនដោយសន្តិវិធីនៅឆ្នាំ2023ខាងមុខនេះចាសសូមអញ្ជើញលោកនាងរងចាំតាមដានសេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីចាសសេចក្តីរាយការណ៍ពីខេត្តបាត់ដំបងឯណោះឲ្យដឹងថាប្រជាពលរដ្ឋជាង50គ្រួសាររស់នៅតាមបណ្ដោយស្ទឹងភាស្ថិតនៅក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងនេះកំពុងខ្វះទីជម្រកនិងស្បៀងអាហារខណៈទឹកជំនន់បានជន់លិចផ្ទះសម្បែងនិងស្រែចម្ការរបស់ពួកគាត់មន្ត្រីសង្គមស៊ីវិលស្នើឲ្យរដ្ឋបាលស្រុកនិងស្ថាប័នពាក់ព័ន្ធជួយសង្គ្រោះប្រជាពលរដ្ឋដែលបានជម្លៀសទៅរស់នៅលើទីទួលសុវត្ថិភាពហើយនោះនិងធ្វើរបាយការណ៍ជំវិញផលប៉ះពាល់ដែលបណ្ដាលមកពីទឹកជំនន់នេះឲ្យបានឆាប់រហ័សប្រជាពលរដ្ឋជាង50គ្រួសារនៅក្នុងចំណោម75គ្រួសាររស់នៅតាមបណ្ដោយស្ទឹងភាស្ថិតនៅក្នុងឃុំពីមឯកស្រុកឯកភ្នំបានផ្លាស់ទីចេញពីលំនៅឋាននាំគ្នាទៅសង់ខ្ទមស្នាក់នៅបណ្ដោះអាសន្ននៅលើខ្នងអាងស្ទឹងភាផ្នែកខាងលិចបន្ទាប់ពីទឹកជំនន់បានលិចផ្ទះរបស់ពួកគាត់
ប្រជាពលរដ្ឋរស់នៅតាមបណ្ដោយស្ទឹងភៀសនិងគឺនៅក្នុងភូមិគោកដូងឃុំពីមឯកលោកសុតថនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17ខែតុលាថាទឹកនៅក្នុងអាងភៀសបានហក់ឡើងខ្ពស់ធ្វើឲ្យជន់លិចផ្ទះពលរដ្ឋនៅតាមបណ្ដោយមាត់ស្ទឹងលោកថាទឹកជំនន់បានពន្លិចផ្ទះរបស់លោកជិតកន្លះខែមកហើយដែលបង្ខំឲ្យរូបលោកទៅរកទីទួលសុវត្ថិភាពដោយសង់ខ្ទមប្រក់តង់កៅស៊ូនៅលើចិញ្ចើមផ្លូវលោកបន្តថាគ្រួសារលោកនិងពលរដ្ឋឯទៀតកំពុងខ្វះខាតម្ហូបអាហារថ្នាំសង្កូវហើយពេលនេះនៅមិនទាន់មានអាជ្ញាធរឬក៏កាកបាទក្រហមចុះមកជួយនៅឡើយក្រៅតែពីក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាដែលចុះមកបើកអង្គចំនួន15គីឡូក្រាមនិងសម្ពុតកៅស៊ូមួយតែប៉ុណ្ណោះអូបាទណាលោកគ្រូដឹកជូនសម្ភារៈមកក្រេស្អីយកមកធ្វើកន្លែងនៅបាំងវត្តកស៊ូនៅដៅអូវេទនានេះលិចទឹកបានតែប្រហែលជា6 7ថ្ងៃបានគេចាប់ផ្ដើមជួយយើងជួយជាបន្តនឹងបាទអត់មានអីជួយអីធំដុំដូចជាវត្តកស៊ូវត្តអីក៏គាត់អត់មានជួយយើងដែរចាស់ពលរដ្ឋម្នាក់ទៀតលោកខុតខឿនឲ្យដឹងថារដ្ឋបាលឃុំនិងសប្បុរសជនមួយចំនួនបានផ្ដល់ស្បៀងឧបត្ថម្ភមានមុងភួយនិងថ្នាំសង្កូវបន្តិចបន្តួចទៅដល់ពួកគាត់តែយ៉ាងណាជំនួយទាំងនេះមិនបានផ្គត់ផ្គង់ការរស់នៅប្រចាំថ្ងៃនិងតម្រូវការប្រើប្រាស់ចាំបាច់នៅក្នុងអំឡុងពេលទឹកលិចនេះបាននៅឡើយទេលោកស្រីបន្តថាអាជ្ញាធរហាក់មានភាពយឺតយ៉ាវនិងខ្វះការទទួលខុសត្រូវនៅក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋក្នុងនោះមានប្រជាពលរដ្ឋខ្លះធ្លាក់ខ្លួនឈឺដោយសារតែខ្វះទឹកស្អាតទទួលទាននិងរបបអាហារមិនគ្រប់គ្រាន់ហើយពលរដ្ឋមួយចំនួនទៀតបានចាប់កណ្ដុរនិងដើររើសខ្យងដើម្បីលក់ដូរដោះស្រាយក្រពះខ្វះខាតសុខភាពក្រលោកគ្រូដែលមួយឈឺពិសេសមិនសូវធូរធារបានក្តៅផងល្ងាផងទៅពេលយប់ល្ងាទៅទៅពេលក្តៅដែរលោកគ្រូបាក់រស់នៅដែរចាស់ទឹកជំនន់លិចផ្ទះប្រជាពលរដ្ឋនៅស្ទឹងភៀសនេះបានអូសបន្លាយជិតកន្លះខែមកហើយប្រជាពលរដ្ឋបានបាត់បង់ទីជម្រកហើយនាំគ្នាទៅរស់នៅលើចិញ្ចើមផ្លូវផ្ទាល់ដីហើយពួកគាត់ក៏កំពុងប្រឈមនឹងបញ្ហាសុខភាពនិងការដាច់ស្បៀងអាហារជំវិញបញ្ហានេះអនុភូមិគោកដូងលោកខិនសៅថាលោកបានដឹងពីទឹកជំនន់នេះដែលបណ្ដាលមកពីភ្លៀងច្រើននៅភាគខាងលិចនៃខេត្តដែលធ្វើឲ្យទឹកអាងកំពីងពួយនិងអាងនៅក្នុងស្ទឹងអូតាគីកើនឡើងហើយបានហូរចាក់ទៅកាន់អាងភៀសទាំងស្រុងលោកអះអាងថាពលរដ្ឋទាំងនោះមានកន្លែងស្នាក់នៅបណ្ដោះអាសន្នត្រឹមត្រូវនិងទទួលបានការផ្ដល់ថ្នាំសង្កូវអង្ករនិងមីពីក្រមមន្ត្រីគណៈបកប្រជាជនកម្ពុជានិងពីសប្បុរសជនមួយចំនួនខាងញាតិបានរៀបចំរួចឲ្យអស់ហើយបងមានដល់ពីឆ្នាំពេទ្យអីបានរៀបចំរួចឲ្យខ្សាច់ខ្ញុំកំពុងតែចាយគាត់រាល់ថ្ងៃនេះដែរចំណែកពុទ្ធសូវិញគាត់អីទេគេមានគ្រប់គ្រាន់មកហើយខាងនេះណាបាទបានដោះស្រាយឲ្យគាត់អីរួចអស់ហើយអត់មានខ្វះទេខាងនេះចំណែកអ្នកសម្របសម្រួលផ្នែកឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំនៅខេត្តបាត់ដំបងគឺលោកអិនគង្ជិតលោកគាំទ្រចំពោះការផ្តល់ជំនួយឧបត្ថម្ភទៅដល់ពលរដ្ឋរងគ្រោះដោយទឹកជំនន់ប៉ុន្តែលោកជំរុញរដ្ឋអភិបាលប៉ុន្តែលោកជំរុញឲ្យអភិបាលស្រុកឯកភ្នំត្រូវបញ្ជូនរបាយការណ៍ជុំវិញផលប៉ះពាល់និងការរងគ្រោះរបស់ប្រជាពលរដ្ឋនេះទៅកាន់រដ្ឋបាលខេត្តឲ្យបានលឿនដើម្បីពន្លឿនការដោះស្រាយបញ្ហានេះលោកបន្ថែមថាគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយនិងកាកបាទក្រហមកម្ពុជាគួរតែផ្ដល់ការឧបត្ថម្ភដល់ពលរដ្ឋរងគ្រោះជាស្បៀងអាហារថ្នាំសង្កូវនិងសម្ភារៈប្រើប្រាស់ចាំបាច់ផ្សេងៗដើម្បីធានាដល់ការរស់នៅរបស់ពួកគាត់ទម្រាំទឹកស្រកទៅវិញមន្ទីរធនធានទឹកខេត្តហ្នឹងក៏លោកត្រូវពិនិត្យមើលឲ្យបានដិតដល់ទៅលើការពន្លឿនបើកទ្វារទឹកដើម្បីឲ្យទឹកបានស្រកស្រត់លឿនហើយដើម្បីឲ្យពួកគាត់បានវិលត្រឡប់និងធ្វើស្រែឡើងវិញព្រោះពួកគាត់មានការខ្វះខាតបាទចាក្នុងរយៈពេល1ខែមកនេះខេត្តបាត់ដំបងប្រឈមនឹងបញ្ហាចំនួនទឹកភ្លៀងដែលបណ្ដាលមកពីកំណើនទឹកភ្លៀងនិងការបើកទំនប់ទឹកដែលបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋរស់នៅតាមតំបន់ទំនាបនិងតំបន់ក្បែរបឹងទន្លេសាបពលរដ្ឋភាគច្រើនបង្ខំចិត្តផ្លាស់ទីទៅរកទីទួលមានសុវត្ថិភាពឬក៏ចងក្បូនបណ្ដែតនៅលើទឹកហើយពួកគេក៏កំពុងជួបបញ្ហាខ្វះខាតស្បៀងអាហារបន្ថែមទៅលើជីវភាពខ្វះខាតស្រាប់ទន្ទឹមគ្នានេះពួកគាត់ក៏ប្រឈមនឹងហានិភ័យដល់អាយុជីវិតដែលបណ្ដាលមកពីការលង់ទឹកជំងឺដង្កាត់និងសត្វអាសិរពិសផងដែរល
លោកអ្នកនាងកញ្ញាជាទីមេត្រីចាត់លោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍ពីភូមិភាគឦសានឯណោះឲ្យដឹងថាជនជាតិដើមភាគតិចរស់នៅភាគឦសានមួយចំនួនខ្លាចរអាមិនហ៊ានចុះល្បាតព្រៃនិងរាយការណ៍ពីបទល្មើសព្រៃឈើទៅប្រព័ន្ធផ្សព្វផ្សាយនោះទេព្រោះពួកគេភ័យខ្លាចអាជ្ញាធរចាប់ដាក់គុកចាសចំណែកអាជ្ញាធរបានច្រានចោលចំពោះការលើកឡើងនេះហើយលើកទឹកចិត្តឲ្យប្រជាពលរដ្ឋចូលរួមការពារព្រៃឈើឲ្យស្របទៅតាមច្បាប់ចាលោកទីនសការីយ៉ារាយការណ៍អំពីរឿងនេះជនជាតិដើមភាគតិចមួយចំនួនរស់នៅខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងបានបោះបង់ការងារជាអ្នកការពារព្រៃឈើក្នុងសហគមន៍របស់ពួកគាត់ព្រោះបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារការលើកឡើងនេះក្រោយពីអាជ្ញាធរតែងតែធ្វើទុកបុកម្នេញលើពលរដ្ឋណាដែលចេញមុខការពារព្រៃឈើនិងផ្ដល់ព័ត៌មានទៅប្រព័ន្ធផ្សព្វផ្សាយពីបទល្មើសព្រៃឈើក្នុងដែនសមត្ថកិច្ចរបស់ខ្លួនជនជាតិដើមភាគតិចតំពួនខេត្តរតនគិរីកលោកខំនិនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17ដុល្លារថាព្រៃសហគមន៍ភូមិកែងសាន់មានផ្ទៃដីជាង4ហិកតាត្រូវកាប់រលាយអស់ស្ទើរទាំងស្រុងប៉ុន្តែមិនទាន់ឃើញអាជ្ញាធរចាប់ខ្លួនជនល្មើសនិងអ្នកពាក់ព័ន្ធមកផ្ដន្ទាទោសនៅឡើយទេលោកថាបែរជាចាប់ខ្លួនអ្នកការពារព្រៃឈើលោកឆនផល្លាដាក់គុកជាច្រើនខែមកហើយលោកចាត់ទុកទង្វើរបស់អាជ្ញាធរបែបនេះថាជាសញ្ញាមិនឲ្យតម្លៃលើបរិវត្តដែលលះបង់ការពារព្រៃឈើលោកថាមកទល់ពេលនេះអ្នកភូមិរបស់លោកមានបរិវត្តតិចតួចប៉ុណ្ណោះនៅក្រែងននៀលការពារព្រៃឈើនៅដីធ្លីដែលខ្លះទៀតកំពុងតែជាប់បណ្ដឹងនៅតុលាការជាដើមទៅចុងក្រោយទៅធនធានធម្មជាតិហ្នឹងវាអស់ទៅហើយដូចឥឡូវហ្នឹងអស់ទៅរលីងរលត់ហើយគឺមើលទីអ្នកកាពីហ្នឹងគេនៅភ័យខ្លាចហ្នឹងណារីឯតំណាងសហគមន៍ជនជាតិដើមភាគតិចគួយរស់នៅស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងលោកឋានវ៉នឲ្យដឹងថាមកទល់ពេលនេះសមាជិកសហគមន៍ការពារព្រៃឈើភូមិអន្លង់ក្រមួនជាង10នាក់បានបែកបាក់សាមគ្គីផ្ទៃក្នុងឈប់ធ្វើសកម្មភាពការពារព្រៃឈើព្រោះខ្លាចអាជ្ញាធរធ្វើទុកបុកម្នេញនិងរើសអើងពួកគាត់លើសពីនេះអាជ្ញាធរតែងតែគំរាមកំហែងលោកដល់អាយុជីវិតនៅគ្រាដែលលោករាយការណ៍ពីបទល្មើសព្រៃឈើទៅប្រព័ន្ធផ្សព្វផ្សាយនិងសមត្ថកិច្ចជំនាញអត់លើកទឹកចិត្តទេមានតែគម្រាមយើងថែមទៀតអ្នកការពារគម្រាមរហូតដល់រួលបាញ់សម្លាប់រើឲ្យខ្ញុំមិនថានោះបានកើតទីសហគមន៍ព្រៃឈើដល់មួយបែកបាក់ខ្ចាយអស់ខ្ញុំអត់ខាតទេក៏ប៉ុន្តែវាមិនឯងវាធ្វើអីមិនចាញ់របៀបដូចនោះទេតោណារួលការងារធ្វើបានលោកឋានវុនបន្ថែមថាអាជ្ញាធរមិនខ្វល់ខ្វាយអនុវត្តច្បាប់លើក្រុមជនល្មើសនិងអ្នកពាក់ព័ន្ធស្របតាមច្បាប់ទេគឺអាជ្ញាធរធ្វើបាបតែបរិវត្តណាដែលឈឺឆ្អាលពីសកម្មភាពបំផ្លាញធនធានធម្មជាតិលោកបន្តថាកន្លងទៅពួកលោកបានប្តឹងទៅអាជ្ញាធរភូមិឃុំនិងឈ្មោះពីបទរួមគំនិតផ្ដាល់ឲ្យជនល្មើសកាប់បំផ្លាញព្រៃឈើសហគមន៍បន្ទាប់ពីពួកលោករកឃើញភស្តុតាងពីសកម្មភាពកាប់បំផ្លាញព្រៃឈើសហគមន៍អស់រាប់រយហិកតាដែលបង្កឡើងដោយអ្នកមានលុយនិងមានអំណាចប៉ុន្តែមកទល់ពេលនេះអាជ្ញាធរមិនទាន់ចាត់វិធានការនៅឡើយកាលពីថ្ងៃទី8កក្កដាសាលាដំបងខេត្តរតនគិរីបានផ្តន្ទាទោសសកម្មជនការពារព្រៃឈើ3នាក់ឲ្យជាប់ពន្ធនាគារពី5ឆ្នាំទៅ6ឆ្នាំពីបទរួមគំនិតក្បត់ញុះញង់ឲ្យបរិវត្តកាប់រុករានដីព្រៃធ្វើជាកម្មសិទ្ធិដោយក្នុងនោះសកម្មជនព្រៃឈើលោកស៊ីឋានញ៉ាន់និងលោកខំម៉ាសុកដាក់ពន្ធនាគារ5ឆ្នាំតែសម្រេចឲ្យនៅក្រៅឃុំចំណែកលោកឆនផល្លាវិញតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ6ឆ្នាំក្រោយពីសមត្ថកិច្ចបានចាប់ឃុំខ្លួនកាលពីថ្ងៃទី20កញ្ញាឆ្នាំ2021ការប្តឹងផ្តល់នេះធ្វើឡើងក្រោយពីសកម្មជនព្រៃឈើរំនេះបានប្តឹងបរិហាអាជ្ញាធរពាក់ព័ន្ធឈ្មោះឈើនិងមន្ត្រីជំនាញទៅតុលាការខេត្តរតនគិរីចំនួន10សំណុំរឿងពីបទអនុគ្រោះបទល្មើសព្រៃឈើនិងមិនទប់ស្កាត់ការកាប់រានព្រៃឈើខុសច្បាប់ប៉ុន្តែតុលាការមិនបានចាត់វិធានការឡើយផ្ទុយទៅវិញលោកឆនផល្លាបែរជាត្រូវអាជ្ញាធរមូលដ្ឋានព្រួតវាយដំលើរាងកាយបង្ខំឲ្យលោកដកបណ្ដឹងឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកនាងសំអាតប្រាប់វិទ្យុអសិរ័យថាអាជ្ញាធរគ្រប់ដំណាក់ថ្នាក់បានលើកទឹកចិត្តនិងគាំទ្រឲ្យបរិវត្តចូលរួមការពារធនធានធម្មជាតិលោកបញ្ជាក់ថាគោលចំហរបស់រដ្ឋាភិបាលនិងអាជ្ញាធរផ្ដល់ឱកាសឲ្យបរិវត្តគ្រប់និន្នាការមានសិទ្ធិចូលរួមការពារផលប្រយោជន៍ជាតិឬធនធានធម្មជាតិលោកបន្តថាអាជ្ញាធរអនុវត្តច្បាប់លើលោកឆនផល្លាពុំមែនជាករណីការពារព្រៃឈើនេះទេគឺជាសំណុំរឿងផ្សេងទៀតយើងមានចំហការគ្រប់គ្រងនិងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការពារធនធានធម្មជាតិមិនមែនថាមិនឲ្យប្រជាពលរដ្ឋចូលរួមឬក៏គេចូលរួមឲ្យយើងទៅជំទាស់គេទេប៉ុន្តែហេតុអីបានជាគេចាប់អាហ្នឹងទៅសិក្សាពីសារបានរឿងហ្នឹងជុំវិញនឹងរឿងនេះមន្ត្រីសម្រាប់សម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីសង្កេតឃើញថាពលរដ្ឋដែលសកម្មការពារព្រៃឈើតែងតែប្រឈមនឹងការគំរាមកំហែងពីអាជ្ញាធរធ្វើឲ្យពួកគាត់បាក់ទឹកចិត្តនិងភ័យខ្លាចអាជ្ញាធរចាប់ដាក់គុកចំណែកឯអ្នកប្រព្រឹត្តបទល្មើសព្រៃឈើហាក់មិនខ្លាចសមត្ថកិច្ចអនុវត្តច្បាប់នោះឡើយដែលជាដើមចំធ្វើឲ្យបទល្មើសព្រៃឈើមិនថមថយនោះកាលពីថ្ងៃទី5កក្កដាកន្លងទៅការិយាល័យទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាព្រួយបារម្ភថាការកាត់ទោសកម្មជនការពារព្រៃឈើលោកឆនផល្លាឲ្យជាប់ពន្ធនាគារក្រោយពីលោកមិនព្រមដកពាក្យបណ្ដឹងប្រឆាំងមន្ត្រី7រូបដែលខកខានមិនបានបំពេញកាតព្វកិច្ចការពារដីធ្លីនិងព្រៃឈើអង្គការសហប្រជាជាតិចាត់ទុករឿងនេះថាជាការបំផិតបំភ័យលើជនជាតិដើមភាគតិច
និងអ្នកការពារសិទ្ធិមនុស្សហើយបណ្ដឹងនេះជាការសង្សឹកដោយផ្ទាល់ចំពោះសកម្មភាពស្របច្បាប់និងសន្តិភាពរបស់សកម្មជនព្រៃឈើក្នុងការការពារព្រៃសហគមន៍របស់ពួកគេខ្ញុំធីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីចាតកតលនឹងពលរដ្ឋដែលសកម្មនៅក្នុងការការពារធនធានធម្មជាតិព្រៃឈើនេះដែរចាក្រុមស្នូលបណ្ដាញព្រៃឡង់នៅក្នុងខេត្តស្ទឹងត្រែងម្នាក់ដែលក្លាហានការពារព្រៃឈើនៅតំបន់ព្រៃឡង់គឺលោកគង្រីលោកខកខានមិនបានចូលរួមល្បាតព្រៃអស់ជាច្រើនខែមកហើយដោយសារតែមានជំងឺធ្ងន់និងកំពុងសម្រាកព្យាបាលក្រុមគ្រួសារលោកឲ្យដឹងថាបច្ចុប្បន្ននេះស្ថានភាពជំងឺរបស់សកម្មជនព្រៃឡង់រូបនេះគឺទ្រុឌទ្រោមខ្លាំងដោយលោកកើតជំងឺមហារីកក្រពះសាច់ដុះនៅក្នុងបំពង់កនិងថ្លើមចាប់ប្រពន្ធរបស់លោកគង្រីគឺលោកស្រីអេងសុផលប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17ខែតុលាថាប្តីរបស់លោកស្រីធ្លាក់ខ្លួនឈឺជាង4ខែមកហើយលោកស្រីបានលក់ទ្រព្យសម្បត្តិអស់ជាបន្តបន្ទាប់ចាស់ដូចជាលក់ដីស្រែនិងម៉ូតូជាដើមដើម្បីព្យាបាលជំងឺប្តីប៉ុន្តែនៅមិនទាន់បានធូរស្រាលនៅឡើយទេស្ត្រីដដែលថាកន្លងទៅប្តីរបស់លោកស្រីចូលរួមល្បាតព្រៃញឹកញាប់ហើយប្រឈមនឹងជំងឺជាច្រើនព្រោះការរស់នៅក្នុងព្រៃគឺប៉ះពាល់សុខភាពដោយគាត់បរិភោគទឹកអូរនិងទទួលទានរុក្ខជាតិព្រៃជំនួសបាយលោកស្រីបន្ថែមថាថវិកាសម្រាប់បង់ថ្លៃព្យាបាលមួយចំនួនលោកស្រីទទួលបានជំនួយពីក្រមយុវជនខ្មែរថាវរៈដែលទទួលបានពីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសប៉ុន្តែនៅតែមិនអាចបង់ថ្លៃព្យាបាលនោះគ្រប់គ្រាន់នៅឡើយដែរចាលោកនាងកញ្ញាជាទីមេត្រីចាមកដល់ពេលនេះគឺនៅមិនដល់ពេលជាង3សប្តាហ៍ទៀតទេដែលកម្ពុជានឹងរៀបចំដឹកនាំកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41ដែលចាប់ផ្ដើមពីថ្ងៃទី8ដល់ថ្ងៃទី13ខែវិច្ឆិកាខាងមុខនេះកិច្ចប្រជុំកំពូលអាស៊ាននេះអាចនឹងមានមេដឹកនាំប្រទេសនិងស្ថាប័នធំៗនៅលើពិភពលោកចំនួន25រូបមកចូលរួមក្នុងនោះក៏អាចមានវត្តមានរបស់ប្រធានាធិបតីអាមេរិកលោកโจ Biden ផងដែរតើកម្ពុជាគួរធ្វើយ៉ាងណាខ្លះដើម្បីទាញយកប្រយោជន៍ពីកិច្ចប្រជុំកំពូលអាស៊ាននេះនិងបញ្ជាកុំឲ្យមានការរិះគន់ដោយកាលពីពេលកន្លងទៅចានេះគឺជាប្រធានបទដែលយើងនឹងលើកមកពិភាក្សានៅក្នុងវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារទី18ខែតុលាស្អែកនេះចាប្រសិនបើលោកអ្នកនាងមានចម្ងល់ឬចង់បញ្ចេញមតិយោបល់ចាលោកអ្នកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment របស់ Facebook និង YouTube របស់វិទ្យុអាស៊ីសេរីចាក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីផ្ដល់ឱកាសឲ្យលោកអ្នកនាងបានសួរវាគ្មិនរបស់យើងឬក៏បញ្ចេញមតិយោបល់នៅក្នុងមន្ទីរវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារស្អែកនេះចាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃស្អែកនេះកុំបីខានចាលោកនាងជាទីមេត្រីចាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសដាក់ផែនការតាមកម្ចាត់មេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីឲ្យចេញពីឆាកនយោបាយឲ្យខាងតែបានហើយលោកក៏ប្រមានវាយខ្នោះលោកសំរងស៊ីនិងមេដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសផ្សេងទៀតនៅពេលដែលពួកគេហ៊ានចូលឈានជើងជាន់ទឹកដីកម្ពុជាប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវផ្លាស់ប្តូររដ្ឋាភិបាលលោកហ៊ុនសែនដោយសន្តិវិធីនៅក្នុងឆ្នាំ2023ខាងមុខនេះចាលោកថាថៃរាយការណ៍ព័ត៌មាននេះថ្លែងក្នុងពិធីចែកសញ្ញាបត្រឲ្យនិស្សិតនៅសាកលវិទ្យាល័យមួយនៅរាជធានីភ្នំពេញនៅថ្ងៃទី17ខែតុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខឹងសម្បាជាខ្លាំងនិងប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលបានអំពាវនាវឲ្យមានការផ្លាស់ប្តូររដ្ឋាភិបាលលោកហ៊ុនសែននៅឆ្នាំ2023លោកហ៊ុនសែនចាត់ទុកសារនោះថាជាមនោគមវិជ្ជាជ្រុលនិយមហើយលោកប្រកាសដាក់ផែនការតាមកំចាត់ជាដាច់ខាតចំណែកគណៈបកនយោបាយណាដែលជាប់ពាក់ព័ន្ធជាមួយលោកសំរងស៊ីវិញលោកក៏ប្រមានប្តឹងទៅតុលាការរំលាយចោលដោយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017ដែរលើពីនេះលោកថែមទាំងប្រមានចាត់វិធានការលើប្រជាពលរដ្ឋនៅក្នុងស្រុករូបណាដែលហ៊ានងើបប្រឆាំងរដ្ឋាភិបាលរបស់លោកទៀតផងហ៊ុនសែននឹងបដូរផ្ដាច់កំចាត់ចោលនៅមនោគមវិជ្ជានៃពូជអាក្បត់ជាតិ3ចំណត់ឥឡូវជិតដល់ខួបលើកទី20នៃការដែលឯងដាក់ចេញអត់ស៊ីមានស៊ីអត់សែនមានសែនអត់ស៊ីហើយព្រោះចាប់ផ្ដើមពី2003ណែដាក់ចេញគោលនយោបាយនេះឥឡូវខ្ញុំក៏ទទួលអនុវត្តគោលនយោបាយនេះដូចគ្នាតែខ្ញុំមិនសម្រាប់ណែទេទន្ទឹមនឹងនេះលោកហ៊ុនសែនថែមទាំងនិយាយបំភ្លៃថាកន្លងមកលោកមិនដែលហាមឃាត់ក្រុមហ៊ុនយន្តហោះដឹកលោកសំរងស៊ីត្រឡប់មកកម្ពុជានោះទេក៏ប៉ុន្តែលោកចង់ឲ្យមេដឹកនាំបកប្រឆាំងលោកសំរងស៊ីចូលមកក្នុងស្រុកឲ្យបានឆាប់ដើម្បីវាយខ្នោះចាប់បញ្ជូនចូលគុកលោកហ៊ុនសែនក៏បញ្ជាក់ចំហជាថ្មីថាលោកមិនស្នើទៅព្រះមហាក្សត្រដើម្បីលើកលែងទោសដល់លោកសំរងស៊ីឡើយព្រោះថាខ្ញុំទៅហាមឃាត់អីណាជាមួយនឹងយន្តហោះបរទេសមិនឲ្យដឹក
ខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនដែលបានហាមឃាត់ទេណាចង់ដឹកអីដឹកទៅដឹកមកសូមអញ្ជើញដឹកមកគេថាឲ្យលោកហ៊ុនសែនដកដង្ហើមខ្ញុំមានតែបញ្ជាឲ្យណាប៉ុន្តែអ្វីដែលខ្ញុំបញ្ជាក់គឺតែប៉ុណ្ណេះទេមកដល់ស្វាគមន៍ដោយខ្នោះតែប៉ុណ្ណឹងទេព្រោះគុកទោសណែឯងប្រហែលទៅអត់រួចគ្រួទេអពើប្រតិកម្មរបស់លោកហ៊ុនសែននេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីកាលពីយប់ថ្ងៃទី16ខែតុលាបានបង្ហោះវីដេអូលើទំព័រ Facebook របស់លោកដោយចាត់ទុកព្រឹត្តិការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7និងផែនការផ្ទេរអំណាចតវងត្រកូលរបស់លោកហ៊ុនសែនទៅឲ្យកូនប្រុសច្បងគឺលោកហ៊ុនម៉ាណែតនៅឆ្នាំ2023ខាងមុខគឺជាព្រឹត្តិការណ៍ដ៏សំខាន់ដែលប្រជាពលរដ្ឋខ្មែរកងកម្លាំងប្រដាប់អាវុធជំរុញឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីលោកសំរងស៊ីប្រកាសក្នុងវីដេអូរយៈពេល5នាទីថាលោកនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាសាជាថ្មីនៅឆ្នាំ2023ដើម្បីចូលរួមជំរុញឲ្យមានការផ្លាស់ប្ដូរជាមួយប្រជាពលរដ្ឋខ្មែរមេដឹកនាំបកប្រឆាំងរូបនេះក៏អំពាវនាវដល់កងកម្លាំងប្រដាប់អាវុធទាំងអស់កុំធ្វើតាមបញ្ជារបស់លោកហ៊ុនសែនឲ្យបាញ់ប្រហារលើប្រជាពលរដ្ឋខ្មែរស្លូតត្រង់ពីព្រោះកងកម្លាំងស្នេហាជាតិត្រូវរក្សាជំហរអព្យាក្រឹតនិងការពារប្រជាពលរដ្ឋរបស់ខ្លួនខ្ញុំជឿថានឹងមានការជំទាស់មានការតវ៉ាយ៉ាងខ្លាំងប្រឆាំងគម្រោងបន្តពូជរបស់លោកហ៊ុនសែនយើងចង់ឲ្យមានការបន្តវេនក្នុងចំណោមយុវជនខ្មែរដែលមានសមត្ថភាពមានស្នាដៃតែយើងមិនចង់ឲ្យមានការបន្តវេនគ្រាន់តែនៅក្នុងត្រកូលមួយគឺត្រូវតែលើកគេលើកឯងមានសិទ្ធិដឹកនាំប្រទេសកម្ពុជាជារៀងរហូតបើទោះបីជាលោកហ៊ុនសែនអះអាងថាមិនបានបិទផ្លូវក៏ដោយតែជាក់ស្ដែងលោកសំរងស៊ីនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិផ្សេងទៀតបានព្យាយាមរកមធ្យោបាយវិលចូលកម្ពុជាជាច្រើនលើកប៉ុន្តែគម្រោងនេះត្រូវបានជាប់គាំងដោយសារលោកហ៊ុនសែនបិទផ្លូវគ្រប់ច្រកល្ហកមិនឲ្យពួកគេអាចវិលចូលទៅមាតុប្រទេសវិញបានឡើយរួមទាំងហាមឃាត់ជើងហោះហើរមិនឲ្យដឹកជាដើមជាងនេះទៅទៀតក្រោយពេលពួកគេប្រកាសគម្រោងចូលស្រុកវិញអាជ្ញាធរបានចាប់ខ្លួនសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្នុងស្រុកដាក់ពន្ធនាគារជាបន្តបន្ទាប់ចំណែកលិខិតឆ្លងដែនកម្ពុជារបស់មេដឹកនាំបកប្រឆាំងនិងសកម្មជនភៀសខ្លួននៅក្រៅប្រទេសជាង30នាក់ត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនប្រកាសលុបចោលមិនឲ្យពួកគេប្រើប្រាស់សម្រាប់ធ្វើដំណើរខាងក្រៅប្រទេសបានទៀតអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកអ៊ុំសំអានបញ្ជាក់ថាមេដឹកនាំគណៈបកប្រឆាំងនៅតែប្រកាន់ជំហរវិលចូលមាតុប្រទេសដដែលទោះពួកលោកប្រឈមនឹងអាជ្ញាធរចាប់ខ្លួនដាក់គុកយ៉ាងណាក៏ដោយដើម្បីស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញក៏ប៉ុន្តែលោកថារឿងសំខាន់លោកហ៊ុនសែនត្រូវបើកផ្លូវឲ្យពួកគេចូលស្រុកជាមុនសិនដោយត្រូវបញ្ជាក់ទៅក្រុមហ៊ុនហោះហើរព្រមទាំងភាគីថៃឲ្យច្បាស់អំពីការដកបំរាមលើមេដឹកនាំបកប្រឆាំងដោយដែលខ្លួនបានអះអាងនៅពេលនេះទោះជាយ៉ាងណាលោកមិនជឿថាលោកហ៊ុនសែនហ៊ានអនុញ្ញាតឲ្យលោកសំរងស៊ីវិលចូលកម្ពុជានោះទេពីព្រោះលោកហ៊ុនសែនភ័យខ្លាចចាញ់ការបោះឆ្នោតនិងបារម្ភពីផែនការផ្ទេរអំណាចតពូជនៅពេលខាងមុខបកសង្គ្រោះជាតិនៅតែបដិញ្ញាចិត្តចូលទៅប្រទេសកម្ពុជាវិញដដែលឲ្យតែមានការបើកផ្លូវពីលោកហ៊ុនសែនកុំដោយលោកហ៊ុនសែនគាត់និយាយបានតែមាត់ក៏ប៉ុន្តែការពិតជាស្ដែងគាត់មិនហ៊ានបើកផ្លូវឲ្យលោកសំរងស៊ីហើយនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលត្រឡប់ចូលទៅកម្ពុជាវិញនោះទេយ៉ាងឃើញកន្លងមកណាដូច្នេះក៏លោកហ៊ុនសែននឹងនិយាយនឹងសុំចេញជាលាលអក្សរពិតប្រាកដមកក៏និយាយតែមាត់អញ្ចឹងនិយាយតែមាត់អញ្ចឹងមិនយកជាការបានទេអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកមើលឃើញថាសារឆ្លើយឆ្លងរបស់មេដឹកនាំធំទាំងពីរនេះមិនបានផ្ដល់ដំណោះស្រាយនយោបាយនោះទេតែសារឌឺដងដាក់គ្នាបែបនេះគឺកាន់តែបង្ហាញពីការបែកបាក់ជាតិលោកយល់ថាមេដឹកនាំគណៈបកកណ្ដាលអំណាចនិងមេដឹកនាំគណៈបកប្រឆាំងល្មមដល់ពេលជួលតុចរចាផ្នែកនយោបាយហើយប្រគល់ប្រជែងគ្នាតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីដោះស្រាយបញ្ហាជាតិដែលកំពុងរងទណ្ឌកម្មនានាពីសហគមន៍អន្តរជាតិចង់ឃើញអ្នកនយោបាយតែសុទ្ធតែជាអ្នកនយោបាយចាស់ទុំផ្នែកនយោបាយចូលតុចរចាដើម្បីបង្ហាញប្រាប់អន្តរជាតិថាខ្មែរយើងគឺមិនបាច់ពឹងបរទេសទេក៏ប៉ុន្តែខ្មែរយើងអាចសម្រុះសម្រួលគ្នាបានបង្រួបជាតិបានផ្សះផ្សាជាតិបានខ្ញុំមិនចង់ឃើញអ្នកនយោបាយដែលប្រើបាទសម្ដីហិង្សាដាក់គ្នាទៅវិញទៅមកព្រោះអីភាសាដែលអ្នកនយោបាយប្រើនៅពេលនេះជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនជាគំរូល្អសម្រាប់យុវជនជំនាន់ក្រោយទេរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជិតពាក់កណ្ដាលប្រទេសកាលពីចុងឆ្នាំ2017រួចរៀបចំការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតបង្ក្រប់កិច្ចនោះបានប្រមូលយកអាសនៈសភាទាំងស្រុងមកកាន់កាប់តែម្នាក់ឯងក្រុមការដឹកនាំរបស់លោកនេះបានបំបិទសិទ្ធិថ្នាក់ដឹកនាំគណៈបកប្រឆាំងចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនិងដកហូតយកអាសនៈពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ជាតិរបស់គណៈបកសង្គ្រោះជាតិទៅចែកគ្នាកាន់កាប់មកដល់ពេលនេះថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិជាច្រើនរូបកំពុងជាប់បណ្ដឹងនៅតុលាការក្រុមបទចោទរោមគំនិតក្បត់ញុះញង់ឲ្យយោធិនមិនស្ដាប់បង្គាប់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមជាដើមក្នុងនោះមួយចំនួនកំពុងជាប់ឃុំក្នុងពន្ធនាគារនិងមួយចំនួនទៀតភៀសខ្លួននៅក្រៅប្រទេស
ទង្វើរបស់រដ្ឋាភិបាលលោកហ៊ុនសែនពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិថ្កោលទោសនិងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ដែលនាំឲ្យប៉ះពាល់ដល់ប្រយោជន៍ជាតិនិងប្រជាពលរដ្ឋខ្ញុំថាថៃពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីចាគណៈបកកម្ពុជានិយមនិងគណៈបកខ្មែររួបរวมជាតិបានប្រកាសចងសម្ព័ន្ធភាពជាមួយគ្នាកាលពីពេលថ្មីៗនេះដើម្បីបង្កើតគោលនយោបាយប្រជាធិបតេយ្យថ្មីមួយគឺគោលនយោបាយកណ្ដាលមិនប្រឆាំងនឹងរដ្ឋាភិបាលតើគោលនយោបាយប្រជាធិបតេយ្យថ្មីនេះមានអ្វីខ្លះហើយអាចនឹងទទួលបានជ័យជំនះលើការបោះឆ្នោតនៅក្នុងឆ្នាំ2023ខាងមុខដែរឬទេចាសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍ជុំវិញរឿងនេះជាមួយប្រធានគណៈបកកម្ពុជានិយមនៅពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីព័ត៌មានតកតងនឹងអ្នកគាំទ្រគណៈបកភ្លើងទៀននៅឯខេត្តត្បូងឃ្មុំហើយត្រូវគេបាញ់សម្លាប់ឯនេះវិញចាអ្នកគាំទ្រគណៈបកភ្លើងទៀនម្នាក់នៅខេត្តត្បូងឃ្មុំត្រូវគេបាញ់សម្លាប់ចាជនរងគ្រោះមានឈ្មោះប៉ូហ៊ីនលៀនចាភេទប្រុសអាយុ49ឆ្នាំជាអ្នកភូមិព្រីងឃុំចកស្រុកអូរ៉ាំងឪចាជនរងគ្រោះមានប្រពន្ធនិងកូន3នាក់នៅក្នុងបន្ទប់ប្រពន្ធជនរងគ្រោះគឺលោកស្រីវេនគឹមយីប្រាប់វិទ្យុអាស៊ីសេរីនៅល្ងាចថ្ងៃទី17ខែតុលាថាប្តីរបស់លោកស្រីត្រូវគេបាញ់ចំនួន3គ្រាប់ពីក្រោយខ្នងចំផ្លូវបណ្ដាលឲ្យស្លាប់ភ្លាមៗនៅកន្លែងកើតហេតុកាលពីម៉ោងប្រមាណ3កន្លះទៀបភ្លឺកាលពីថ្ងៃអាទិត្យទី16ខែតុលានៅក្នុងពេលដែលលោកបានចេញទៅរកត្រីនៅតាមវាលស្រែដែលមានចម្ងាយ2គីឡូម៉ែត្រពីផ្ទះប្រពន្ធជនរងគ្រោះឲ្យដឹងថាប្តីរបស់លោកស្រីគឺជាមនុស្សស្លូតត្រង់ដែលមិនមានទំនាស់ជាមួយនរណាម្នាក់ទេហើយតែងតែទទួលបាននូវការស្រឡាញ់រាប់អានពីអ្នកជិតខាងចាប់ប្រពន្ធជនរងគ្រោះតែណាទេបងប្អូនអីខ្ញុំបានឃើញតនេះខ្ញុំសួរទៅវិញថាតើបាត់ប្រទេសខ្ញុំនឹងតើអ្នកណាដល់រួចទៅក៏នឹងគាត់បាននិយាយថាសំសុខធំហើយយ៉ាងថាសំសុខធំដាក់បាញ់ហ្នឹងថាមិនមែនសំសុខធំដាក់បាញ់ទេបងព្រោះអីសំសុខធំគាត់អត់មានកំភ្លើងទេបងបើប៉ូលីសគាត់មានកំភ្លើងអញ្ចឹងគាត់ចូលអត់និយាយមួយទៀតទេគាត់និយាយតែប៉ុណ្ណឹងគាត់អត់និយាយពីវែងឆ្ងាយទៀតទេចាចាបងខ្ញុំចង់មួយខ្ញុំចង់ឲ្យដែរឲ្យរយយុទ្ធធម៌ឲ្យខ្ញុំតែបែកមុខដែរអ្នកជនមុខសម្រាប់ប្តីខ្ញុំឲ្យបានអញ្ចឹងហ៎បងព្រោះអីខ្ញុំចង់ឃើញខ្ញុំគ្មានអីពាក្យពេចន៍អីចឹងនិយាយទៅបងព្រោះអីខ្ញុំអត់ចេះចាប្រពន្ធជនរងគ្រោះបន្តថាបច្ចុប្បន្ននេះលោកស្រីនិងក្រុមគ្រួសារកំពុងត្រៀមរៀបចំបុណ្យសពប្តីទៅតាមប្រពៃណីវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងស្នងការស្រុកអូរ៉ាំងឪលោកវងសុភីដើម្បីសូមអត្ថាធិប្បាយជុំវិញរឿងនេះបាននៅឡើយទេនៅល្ងាចថ្ងៃទី17ខែតុលានេះរីឯស្នងការនគរបាលខេត្តត្បូងឃ្មុំលោកមុនមាគាបានចុចផ្ដាច់ទូរស័ព្ទទៅវិញនៅល្ងាចថ្ងៃដដែលនេះមន្ត្រីឃ្លាំមើលការរំលោភសិទ្ធិមនុស្សនិងដីធ្លីនៃសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំនៅក្នុងខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមលោកលេងសេងហាមានប្រសាសន៍ថាករណីអំពើឃាតកម្មនេះគឺជាការប្រព្រឹត្តផ្ទុយនឹងគោលការណ៍ច្បាប់លោកទទូចឲ្យអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ចាស្វែងរកចាប់ជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ជាធរមាននិងផ្ដល់សំណងទៅឲ្យសាច់ញាតិជនរងគ្រោះប្រកបដោយយុត្តិធម៌ចាលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាព័ត៌មានតកតងនឹងវេទិកាប្រជាពលរដ្ឋវិញម្ដងចាកម្មវិធីវេទិកាប្រជាពលរដ្ឋកម្ពុជានៅថ្ងៃទី17ខែតុលានេះជំរុញឲ្យយុវជនចាក្លាយទៅជាពលរដ្ឋសកម្មដើម្បីសមធម៌និងយុត្តិធម៌សង្គមតាមរយៈការរួមគ្នាលុបបំបាត់អំពើពុករលួយអំពើហិង្សានិងការរើសអើងដោយឡែកអ្នកវិភាគនយោបាយក៏ជំរុញឲ្យយុវជនត្រូវចេះស្វែងយល់ពីសិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួនឯងហើយបានចាត់ទុកពលរដ្ឋអសកម្មគឺប្រៀបដូចជាដាវដែលនៅតែក្នុងស្រោមតែប៉ុណ្ណោះចាលោកលេងម៉ាលីរាយការណ៍អំពីរឿងនេះកិច្ចពិភាក្សានៃវេទិកាប្រជាពលរដ្ឋកម្ពុជានៅថ្ងៃទី17តុលាផ្ដោតលើប្រធានបទចលនានៅកម្ពុជាដើម្បីសហគមន៍គ្មានអំពើហិង្សាគ្មានអំពើពុករលួយនិងការរើសអើងដើម្បីសមត្ថធម៌និងយុត្តិធម៌សង្គមអ្នកវិភាគនយោបាយចាស់ភាសាបណ្ឌិតឡាវម៉ុងហៃថ្លែងនៅក្នុងកិច្ចពិភាក្សាពេញអង្គថាប្រជាពលរដ្ឋគ្រប់រូបជាពិសេសយុវជនត្រូវស្វែងយល់ពីសិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួននៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ពាក់ព័ន្ធនានាដើម្បីកែប្រែខ្លួនឲ្យក្លាយទៅជាពលរដ្ឋសកម្មលោកបណ្ឌិតបន្ថែមថាពលរដ្ឋដែលមិនសកម្មក្នុងការគិតគូរពីផលប្រយោជន៍សាធារណៈនឹងអាចក្លាយជាបន្ទុកសម្រាប់សង្គមជាមួយគ្នានេះបណ្ឌិតឡាវម៉ុងហៃប្រៀបធៀបពលរដ្ឋអសកម្មក្នុងការចូលរួមដោះស្រាយបញ្ហាសង្គមប្រៀបដូចជាដាវដែលនៅតែក្នុងស្រោមប៉ុណ្ណោះហើយជំរុញយុវជនឲ្យមានភាពក្លាហានក្នុងការប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិ
យើងមានដាវហើយបើដាក់តែក្រុមស្រោមមិនយកមកកាប់ដូចគ្មានបានកាយទេជាពិសេសសេរីភាពខាងការបញ្ចេញមតិហើយត្រូវយល់ដឹងថាការប្រើប្រាស់សេរីភាពនេះមានព្រំដែនហើយមានព្រំដែនតែ4ទេគឺកុំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃកុំឲ្យប៉ះពាល់ទៅដល់ដែលជំនាញទម្លាប់ល្អរបស់សង្គមសណ្ដាប់ធ្នាប់សាធារណៈសន្តិសុខជាតិយុវជនម្នាក់មកពីខេត្តកំពង់ឆ្នាំងគឺលោកអេសរ៉ាដែលបានចូលរួមវេទិកាប្រជាពលរដ្ឋកម្ពុជាទាំងពីរថ្ងៃប្រាប់វិទ្យុអស៊ីសេរីថាលោកទទួលបានការជំរុញទឹកចិត្តឲ្យកាន់តែសកម្មក្នុងការចូលរួមការងារសង្គមតាមរយៈវេទិកានេះព្រោះលោកបានស្វែងយល់ពីសិទ្ធិក្នុងនាមជាពលរដ្ឋរស់នៅក្នុងសង្គមប្រជាធិបតេយ្យបន្ថែមលោកបន្តថាលោកបានស្វែងយល់បន្ថែមពីការលះបង់របស់សកម្មជនរៀមច្បងដែលនៅតែរក្សាឧត្តមគតិបើទោះបីជាមានការគំរាមកំហែងឬទិញទឹកចិត្តប៉ុន្តែពួកគាត់នៅតែរក្សាជំហរគិតគូរពីប្រយោជន៍រួមជាធំយើងជាប្រទេសងើបពីសង្គ្រាមណៃអញ្ចឹងហើយយើងឆ្លងកាត់ច្រើនហ្នឹងវាបង្កើតទៅឲ្យមានជំងឺសតិអារម្មណ៍អញ្ចឹងធ្វើឲ្យមនុស្សខ្លាចគាត់ហ៊ានប្រើប្រាស់សិទ្ធិសេរីភាពរបស់គាត់ប៉ុន្តែដល់ពេលមានអង្គការសង្គមស៊ីវិលគាត់បង្កើតកម្មវិធីច្រើនតាក់ទងទៅនឹងការបណ្ដុះបណ្ដាលឲ្យគាត់ដឹងពីសិទ្ធិសេរីភាពរបស់គាត់អញ្ចឹងសកម្មភាពទាំងអស់នេះធ្វើឲ្យគាត់ចេះប្រើប្រាស់សិទ្ធិឡើងវិញអញ្ចឹងអ្នកខ្ញុំឃើញសក្តានុពលនៃការចូលរួមជាមួយនឹងអង្គការសង្គមស៊ីវិលហ្នឹងគឺធ្វើឲ្យពលរដ្ឋកាន់តែសកម្មពីមួយអាណត្តិទៅមួយអាណត្តិស្រដៀងគ្នានេះសកម្មជនដីធ្លីដែលកំពុងរងបទចោទញុះញង់បង្កឲ្យមានអសន្តិសុខសង្គមលោកស្រីផៅញើងប្រាប់វិទ្យុអស៊ីសេរីថាវេទិកានេះបានជំរុញឲ្យពលរដ្ឋក្លាយជាពលរដ្ឋសកម្មព្រោះបានផ្ដល់ឱកាសឲ្យសកម្មជនយល់ដឹងបន្ថែមពីសិទ្ធិរបស់ខ្លួននិងប្រើប្រាស់ការតស៊ូមតិដោយស្របច្បាប់ដើម្បីដោះស្រាយបញ្ហាជាក់ស្ដែងដែលសហគមន៍កំពុងជួបប្រទះជាមួយគ្នានេះលោកស្រីស្នើសុំដល់ពលរដ្ឋគ្រប់រូបថាត្រូវចេះតាមដានព័ត៌មានអំពីបញ្ហានៅក្នុងសង្គមដើម្បីក្លាយជាពលរដ្ឋសកម្មជួយដោះស្រាយបញ្ហាក្នុងសង្គមជាតិជាពលរដ្ឋទូទៅមិនថាតែយុវជនយុវនារីឬក៏អីទេគឺយើងចង់ឃើញពលរដ្ឋខ្លាយទៅជាពលរដ្ឋសកម្មដើម្បីអីកាលណាគាត់ជាពលរដ្ឋសកម្មគាត់តាមដានព័ត៌មានគាត់មើលថាសង្គមបច្ចុប្បន្នយើងមានរឿងអីកើតឡើងតើអ្នកដែលអនុម័តច្បាប់ហ្នឹងមានការគោរពច្បាប់អត់ចឹងទៅគាត់អាចយល់ដឹងមានបង្កើននៅផ្នែកកំណត់មួយដែលចេះការពារទ្រព្យសម្បត្តិឬក៏ប្រទេសជាតិរបស់ខ្លួនឬក៏សង្គមខ្លួនរស់នៅហ្នឹងគឺវាអាចកែតម្រូវចាវិទ្យុអស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីបកស្រាយជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី17ដុល្លារដោយសារទូរស័ព្ទហៅចូលតែមិនមានអ្នកទទួលវេទិកាប្រជាពលរដ្ឋស្ដីពីការការពារលំហសេរីភាពពលរដ្ឋប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីសមត្ថភាពនិងយុត្តិធម៌នៅកម្ពុជានៅថ្ងៃទី17ដុល្លារមានអ្នកចូលរួមជាង400នាក់វេទិកានេះធ្វើឡើងក្នុងគោលបំណងកំណត់បញ្ហានិងអនុសាសន៍អន្តរភាពពីគ្រប់ភាគីពាក់ព័ន្ធសម្រាប់ដាក់ជូនអ្នកបង្កើតគោលនយោបាយថ្នាក់ជាតិនិងតំបន់នៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសកម្ពុជាដែលគ្រោងនឹងធ្វើនាខែវិច្ឆិកាខាងមុខគណៈកម្មការរៀបចំវេទិកានេះគ្រោងនឹងធ្វើសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី18ខែតុលាខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington